អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលឺជាស្គាល់បានសូលីកាទំលៃរូបភាពផ្អែមល្ហែមជាមួយនីកូប៉ុន្មានសន្លឹងដោយភ្ជាប់ជាមួយសាររៀបរាប់ស្វីតស្វីតថាចាតើគាត់បានបង្ហាញសារផ្អែមល្ហែមបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នា ប្រិយមិត្តពិតជាបានដឹងរួចហើយថានីកូនិងពេជ្រសូលីកាបានចាប់ដៃគ្នាថតបទចម្រៀងជាយូរណាស់មកហើយយ៉ាងណាមិញប្រុសស្អាតនីកូនិងស្រីស្អាតពេជ្រសូលីកាជាដៃគូដែលអ្នកគាំទ្រតែងតែចង់ឲ្យពួកគេក្លាយជាគូស្នេហ៍ពិតប្រាកដបើកចំហដោយមិនលាក់លៀម អ្នកទាំងពីរមើលទៅពិតជាស័ក្តិសមនឹងគ្នាខ្លាំងយ៉ាងណាមិញក្នុងថ្ងៃទី14កុម្ភៈនេះ គឺជាថ្ងៃទិវានៃក្តីស្រឡាញ់មនុស្សម្នាជាច្រើនបានបង្ហាញសេចក្តីស្រឡាញ់ខ្លួនទៅមនុស្សជុំវិញខ្លួនដូចជាម៉ាក់ប៉ាបងប្អូនគ្រួសារនិងគូស្នេហ៍ផងដែរជាក់ស្ដែងនៅក្នុងថ្ងៃនេះមានសារផុសជាច្រើននៅលើបណ្ដាញសង្គមផងដែរតួយ៉ាងថ្ងៃនេះកញ្ញាពេជ្រសូលីកាបានបង្ហាញក្តីស្រឡាញ់ដោយភ្ជាប់ជាមួយរូបភាពជាមួយនីកូថា ថ្ងៃខ្លះក៏ស្វិនថ្ងៃខ្លះក៏សោះក៏ក្រោះថ្ងៃខ្លះក៏សប្បាយចិត្តថ្ងៃខ្លះក៏អន់ចិត្តតែពួកយើងទាំងពីរនៅតែ Happy Valentine Day ចាយើងឃើញថាថ្ងៃ 14 កុម្ភៈទិវានៃក្តីស្រឡាញ់លោកនីកូគឺថាបានជូនផ្កាមួយបាញ់យ៉ាងស្រស់ស្អាតដល់កញ្ញាពេជ្រសូលីកា ដែលបង្ហាញពីភាពផ្អែមល្ហែមក៏ដូចជាបង្ហាញពីក្តីស្រឡាញ់នៃថ្ងៃ14កុម្ភៈនេះផងដែរតារាចម្រៀងទាំងពីរឌួងនេះគឺថាមានទំនាក់ទំនងយ៉ាងស្និទ្ធស្នាលនឹងគ្នាជាយូរណាស់មកហើយដែលអ្នកគាំទ្រភាគច្រើនចង់ឲ្យពួកគេក្លាយជាគូស្នេហ៍ពិតប្រាកដ យ៉ាងណាមិញតាមរយៈរូបភាពជារឿយៗយើងឃើញថាពួកគាត់ប្រហែលជាអាចនឹងមានដំណឹងល្អឆាប់ៗនេះក៏ថាបានផងដែរ ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា